ចាសសូមស្វាគមន៍មកដល់កិច្ចសម្ភារជាបន្តទៀតចាសមុននឹងដល់កិច្ចសម្ភារក៏សូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីគឺបាកាសបាកាសសម្រាប់លោកអ្នកដែលមានបញ្ហាហត់នឿយចាសពេញមួយថ្ងៃឬក៏ភ្លេចផ្ទាំងស្មារតីសូមកុំភ្លេចពិសារបាកាសបាកាសលើភេទជ្ជៈហើយកម្លាំងក៏សូមអរគុណដល់វិតវាយវិតវាយគឺជាប្រភេទសេរ៉ូមនៅទៅលើផ្ទៃមុខសររយៈពេលខ្លីសរពីសតប់ខាងក្នុងវីតាមីនចិញ្ចឹមស្បែកក្លោវីតាមីនចិញ្ចឹមស្បែកក្លោធ្វើឲ្យស្បែករបស់អស់លោកអ្នកស្រស់ស្អាតសមម៉ត់រលោងនិងក្មេងជាងវ័យចាចាមិនទៅចំណុចទី2ចាបងសៃសួរអត់បានប៉ះអត់ទេកញ្ចក់ចាំប៉ះគេតាហ្នឹងឯងចំណុចទី2 2ទេអូនឯងស្ទះបងប៉ះបញ្ចូលថ្មតិចសិនទៅធំអស់ចំណុចទី2របស់មនុស្សប្រុសដែលមនុស្សស្រីមិនអាចខ្វះបានគឺត្រូវចេះរកស៊ីចាចេះរកស៊ីហើយយើងត្រូវតែចាមានការងារល្អហើយមិនចេះក្បត់ចិត្តភរិយាឬមិនចេះក្បត់ចិត្តដៃគូចាមានអត់ខ្លួនឯងមានចំណុចទី2ហ្នឹងឯងចាសម្រាប់ខ្ញុំផ្ទាល់ខ្ញុំគិតថាអ្វីដែលខ្ញុំមានគឺភាពស្មោះត្រង់ហើយនឹងការផ្ដល់ក្តីស្រឡាញ់ចំពោះមនុស្សខ្លួនស្រឡាញ់ចាព្រោះខ្ញុំគិតថាសម្រាប់ជីវិតរបស់នៅជាមួយគ្នាយើងមិនចេះតែងាយស្រួលក្នុងការរកដៃគូដែលគាត់ព្រមចុះសម្រុងជាមួយនឹងយើងទេប៉ុន្តែពេលដែលយើងរកបានហើយយើងត្រូវតែចេះថែរក្សាក៏ដូចជាផ្ដល់ភាពស្មោះត្រង់ឲ្យជូនគាត់ចារឿងផ្សេងគឺតាមក្រោយចាចេះរកស៊ីមានការងារល្អហើយមិនចេះក្បត់ចិត្តចាទាំង3ហ្នឹងប្រហែលជារត់ប្រហែលជាមានព្រោះចេះរកស៊ីព្រោះថាលឺថាមានហាងបើកហាងខ្លួនឯងហ៎ចាភោជនីយដ្ឋានជាលក្ខណៈជារ៉េស្តូរ៉ង់យើងរៀបជាផាប់បាទបាទចាចឹងចេះរ៉ូស៊ីមានហើយចាកាងារល្អទៀតហើយនៅស៊ីងកចេះក្បត់ហើយក៏អត់ទេឲ្យស្បត់ទៅអត់ចេះក្បត់អត់ចេះក្បត់ផងក៏មកចាំងក្រុយអត់ក៏មកចាំងក្រុយក៏មកចាំងកហង្អស់ជាមនុស្សប្រុសស្អាតចេះមើលមើលចេះណែឆ្នាំងបាយកកូតឆ្នាំងបាយធ្លុះដល់បាតទៅមែនអត់គេថាមនុស្សមើលមើលចឹងស្រីច្រើនណាមែនអត់ទេហេមុខនេះមានមុនស្នេហ៍ស្រីណាឃើញដោយត្រង់ភ្នែកស្មីមីនឹងងងភ្នែកស្រួលភ្នែកចេះស្រួលទៀតស្រួលមើលទៅមានអារម្មណ៍ស្រួលរហូតណែនិយាយគេមែនអត់ព្រោះថាហត់នៅនឹងការងារពេញមួយថ្ងៃចាមែនពេញមួយថ្ងៃគឺពេញមួយយប់អូធ្វើការយប់ណាចាធ្វើបងព្រោះ restaurant គាត់បើកច្រើនតែពេលយប់2ម៉ោងហ្មងទៅ6ទៅឯងជាទូទៅខ្ញុំបើកចាប់ពីម៉ោង5ម៉ោង5ល្ងាចទៅចាហើយភ្ញៀវច្រើនទេរាល់ថ្ងៃនិយាយទៅដោយសារតែយើងទំតើរៀបចំបើកប្រហែលជារយៈពេលខ្លីអញ្ចឹងភ្ញៀវអាចមានចិញ្ចឹមចូលគូសំដែរចាជាតារាសម្ដែងផងហើយក៏ជាម្ចាស់រ៉េស្តូរ៉ង់មួយរូបផងហើយសង្ហាទៀតចាចាអូយអ្នកណាខ្លាចប្រពន្ធរបស់គាត់ឬក៏ដៃគូរបស់គាត់សំណាងឯណោះដឹងតែញ៉ាំអេញ៉ាំអេហ្មងដឹងថាសំណាងដឹងថាអីបងចាលោកគាត់មានអស់ហើយហ្នឹងអ្វីដែលបីចំណុចគាត់និយាយមកគឺមិញពីចំណុចគាត់មានអស់ហើយណាសុភិបរោះក៏គាត់មានចេះរ៉ូស៊ីគាត់មានមិនចេះក្បត់ចិត្តគាត់មានហើយចំណុចទី3សំខាន់ធំជាងគេចំណុចទី3គឺមនុស្សប្រុសត្រូវតែមានចរិតមួយដើរតួជាឪពុកផងដើរតួជាបងប្រុសផងដើរតួជាមិត្តភក្តិផងដែលតែងតែអត់ឱនលើកលែងចាហើយនឹងតែងតែមានការទូមានទៅដល់ដៃគូរបស់យើងទូមាននោះមិនមែនជាការព្រៀនបដៅអីទេគ្រាន់តែថាពេលខ្លះយើងឲ្យជាការលើកទឹកចិត្តពេលខ្លះឲ្យជាយោបល់ឲ្យជាគំនិតល្អល្អអញ្ចឹងណាចាសម្រាប់លោករដ្ឋមានទេចាមានភាពជាឪពុកក្នុងខ្លួនភាពជាបងប្រុសក្នុងខ្លួនភាពជាមិត្តភក្តិក្នុងខ្លួនជាមួយដៃគូរបស់យើងមានបងមានព្រោះតែសារថាបច្ចុប្បន្នភាពទៅខ្ញុំអើយដូចតែបងមានប្រសាសន៍អញ្ចឹងអើយដៃគូរបស់ខ្ញុំក៏ដូចជាអើយមិត្តភក្តិជាច្រើនដូចជាបងប្អូនច្រើនខ្ញុំដើរតួជាឪពុកនិងដើរតួជាមិត្តភក្តិដែលជិតស្និទ្ធសម្រាប់ពួកគាត់ដែលសារពេលខ្លះអើយខ្ញុំផ្ទាល់ហងាយខ្ញុំដើរតួជាឪពុកផងជាម្ដាយផងដោយសារយ៉ាងម៉េចដែរគ្រួសារមានការបែកបាក់គ្នាដោយសារតាបច្ចុប្បន្ននិយាយទៅខ្ញុំជាបងគឺនៅក្នុងបន្ទុកគ្រួសារអញ្ចឹងរាប់រងតាមប្រមាណគឺលោកខ្ញុំជាអ្នកគ្រប់គ្រងទាំងអស់អញ្ចឹងខ្ញុំអាចឲ្យគិតថាប៉ះសិនមកខ្ញុំមានដៃគូម្នាក់ដែលគាត់ព្រមដើរផ្លូវជាមួយខ្ញុំខ្ញុំជឿជាក់ថាអ្វីដែលខ្ញុំមានគឺខ្ញុំនឹងផ្ដល់ឲ្យគាត់ដូចជាឪពុកម្ដាយដូចជាបងចាអូសុំកាត់តិចដៃគូនឹងប្រហែលស្រីដៃគូធម្មតាគួរតែគ្រប់ស្រីបងឬថាមានប្រុសអញ្ចឹងណាមានមកមានគាត់មានចេកចូលចេះបាទណាគេទៅចង់ដឹងកាលពីប្រហែលជា10ឆ្នាំជាងមុនមានប្រហែលចាំណាគេប៉ារបស់ខ្ញុំតែឥឡូវគាត់បានខូចបាត់ហើយអូគួរសោកស្ដាយអូចាចុះម៉ាក់អ្នកម៉ាក់គាត់នៅឯងគាត់ចែកឋានដែរបងអូចាអញ្ចឹងបន្ទុកទាំងអស់គឺនៅលើរិទ្ធផ្ទាល់ព្រោះថាជាកូនបងបាទបងប្អូនប្រហែលអ្នកដែរបងប្អូន5នាក់បង
តែគាត់ស្អាតស្អាតអញ្ចឹងទាំងអស់អត់ទេចែកខ្ញុំមួយមកខ្ញុំស្អាតជាងគេបងទៅតែផុសទាំងអស់មែនផុសពីរស្រីបីតែមួយទៀតហ្នឹងនៅតាណេតែហៅមកជួបនៅតាណេបងតែគាត់នៅរៀនហ្នឹងបងនៅក្មេងចាអត់អីទេអានិកជនបងអានិកជននិយាយលេងទេអញ្ចឹងពិបាកខ្លាំងហត់នឿយណាធម្មតាបន្ទុកនឹងប្អូននៅរៀនអញ្ចឹងត្រូវការចំណាយលុយច្រើនមិនដែរចំណាយលុយច្រើនមែនអត់និយាយទៅច្រើនគួសមដែរព្រោះទាំងអស់បងត្រូវការគ្រប់គងគ្រួសារត្រូវការគ្រប់គងប្អូនហើយមានម៉ាក់យាយគាត់រៀងបញ្ជនច្រើនដែរចាអញ្ចឹងយើងរាប់រងទាំងអស់ចាបើអញ្ចឹងនៅពេលដែលអញ្ចឹងរត់ហងៃមានដៃគូនៅមានស្នេហានៅព្រោះនឹងសុំលក្ខសិនមកសុំលក្ខទៀតលក្ខនឹងច្រើនតែមានតែលក្ខនឹងមានហើយចាលក្ខនឹងដឹងមានហើយចឹងប្រហែលជាមិនពិបាកសម្រាប់ខ្លួនឯងដែលខំដែលធ្វើខ្លួនឲ្យជាមនុស្សប្រុសដែលមាន3ចំណុចដែលមនុស្សស្រីមិនអាចខ្វះបានព្រោះថារត់ឆ្លងកាត់ទៅជីវិតមួយដែលឯករាជ្យហើយនឹងមានការតស៊ូច្រើនណាស់ចាអញ្ចឹងក៏ប្រកាសជាមាន3ចំណុចហ្នឹងចាហើយមិញគាត់និយាយថាគាត់អាចនឹងមានលើស3ចំណុចហ្នឹងទៀតចាលើសចំណុចហ្នឹងស្អីគេខ្លះលើស3ចំណុចហ្នឹងអីគេខ្លះហើយចាសម្រាប់ការលើស3ចំណុចហ្នឹងគឺខ្ញុំគិតថាធម្មតាជីវិតដៃគូតែងតែមានការឆ្លុះប្រកែកគ្នាអញ្ចឹងខ្ញុំត្រូវចេះអត់ឱនក៏ដូចជារឿងដែលយើងអាចបំភ្លេចចោលបានយើងបំភ្លេចរឿងណាដែលមិនល្អយើងចាត់ទុកថាវាជាបបិសោតក្នុងជីវិតក៏ដូចជាគិតថាហើយលើកលែងទោសឲ្យគ្នាទៅវិញទៅមកធម្មតាត្រូវហើយជាដៃគូរបស់យើងឥឡូវទៅប្រកាន់ទោសគ្នាអត់មានការរីចម្រើនទេមានទេបងចាគឺមិនមានក្តីសោកមានសុភមង្គលទេមិនអញ្ចឹងណោះហើយឧបមាថាឥឡូវមានដៃគូហើយកាំងគេប្រចាំខាងប្រុសច្រើននឹងមានអារម្មណ៍មិនដែរធុញធ្រាន់ទេពេលគាត់អត់យល់ចិត្តពីយើងអញ្ចឹងធម្មតាពេលខ្លះយើងធុញដែរបងប៉ុន្តែសំខាន់លើខ្លួនយើងជាអ្នកគ្រប់គ្រងស្ថានភាពនឹងឲ្យបានព្រោះថាគាត់ក៏សង្ហាហើយវាសញ្ញាមុខក៏ធំដែរអញ្ចឹងពេលខ្លះគាត់ចេះកែងតែងសម្អើសម្អាងខ្លះគេបេះបាត់អីអញ្ចឹងណាខ្លែងស្រែអីអញ្ចឹងមិនដែរបាទគាត់ដែរប្រចាំខឹងឧបមាថាគេខឹងយើងអត់មានមូលហេតុអញ្ចឹងមិនដែរធម្មតាអ្នកដែលស្រឡាញ់គឺគេប្រចាំហើយបងប៉ុន្តែសំខាន់ការប្រចាំយើងមានព្រំដែនក៏ដូចជាមានឲ្យតាមកំណត់ធំត្រូវហើយសម្រាប់យើងហេតុផលច្បាស់លាស់បាទហើយយើងក៏មានហេតុផលច្បាស់លាស់សម្រាប់ប្រាប់ទៅដៃគូរបស់យើងក៏ដូចជាគាត់ត្រូវគាត់យល់ពីបញ្ហារបស់យើងដែលយើងរស់នៅក្នុងថ្ងៃជួបប្រទេសនឹងអីយើងធ្វើអីយើងប្រកបអាជីពអីអញ្ចឹងឲ្យគាត់យល់ពីយើងឲ្យបានច្បាស់ទើបជីវិតដៃគូយើងនឹងគឺដើរទៅមុខល្អជឿហ៎អូនវាជឿហ៎អូនជឿថាចាស់ចាស់គាត់ពោលពាក្យថាមនុស្សស្រីស្អាតច្រើនតែអភ័ព្វមែនទេព្រោះសង្ហាក៏ច្រើនអភ័ព្វដែរព្រោះស្អាតហើយឆ្លាតអញ្ចឹងគ្រាន់តែអភ័ព្វមែនទេអភ័ព្វមែនអត់ឥឡូវហ្នឹងខ្ញុំគិតថាអីស្អាតទេអភ័ព្វខ្លះអត់ខ្លះអេខ្ញុំចាក់ចាំវេដងឯណោះអភ័ព្វណោះអភ័ព្វទៅលើអីគេអភ័ព្វទៅលើបាក់បាក់និយាយដែរជីវិតផ្ទាល់ខ្លួនជីវិតស្នេហាជីវិតការរស់ស៊ីអីអញ្ចឹងណានិយាយទៅអភ័ព្វអ្វីដែលខ្ញុំគិតថាអភ័ព្វតែខ្ញុំគិតថាសុបាយចិត្តហើយក៏ដូចខ្ញុំអត់ស្ដាយក្រោយអត់ស្ដាយក្រោយទេស្ដាយខាងមុខវិញហីនិយាយទៅស្ដាយទាំងអស់អ្វីដែលខ្ញុំគិតថាអភ័ព្វខ្ញុំជាមនុស្សម្នាក់ដែលឆ្លងកាត់បញ្ហាជាច្រើនចា៎ហើយខ្ញុំអាចដំណោះស្រាយខ្លួនឯងនិយាយទៅគឺរយៈពេលចិត្ត10ឆ្នាំជាងចា៎ដើរទៅក្រោកខ្លួនឯងដើរដួលតែខ្ញុំក្រោកខ្ញុំដួលកាប់ឲ្យដួលផ្ងានិយាយទៅដួលទៅខាងផ្ងាផ្កាប់អត់ទៀតដាក់ដួលប្រឆាត់វិញបើខ្ញុំដួលប្រកបអត់បានទេតើដួលផ្ងាព្រោះវាធ្ងន់ពីមុខពេកតានិយាយលេងហើយប្រកាអៀនវ៉ែហើយដល់ពេលអញ្ចឹងអៀនអញ្ចឹងធ្វើម៉េចទេថ្ងៃអប់មកថាថ្ងៃកាចូលថ្ងៃផងតានេះធ្វើម៉េចទៅនិយាយទៅអូយសួរដល់ៗហើយណោះអៀនណាអៀនណាថាកុំជឿមុខនេះមុខព្រីនារីសតហ្នឹងនេះមកធ្វើឯងមាន5 4 5ចំណុចស្អីហ្នឹងមកបាទកំពុងតែមាន3មិនមានលឺហ៎ហ្នឹងហើយលឺហ្នឹងមូននេះក៏លាក់ទុកឃើញអត់សេញស្រៀតចុងក្រោយយកប្រាច់បាត់មកយកទំសាយហីអត់ណែដូចជាអត់ទេបងចាសម្រាប់ការងារសិល្បៈហើយនឹងការងារដែលយើងមានភោជនីយដ្ឋានខ្លួនឯងចាមានពេលវេលាគ្រប់គ្រាន់អត់សម្រាប់មុខរបរទាំងទីហ្នឹងសម្រាប់អាជីពសិល្បៈក៏ដូចជាការរស់ស៊ីខ្ញុំបែងចែកច្បាស់លាស់ព្រោះសិល្បៈឲ្យធ្វើឲ្យខ្ញុំមានថ្ងៃនេះក៏ដូចជាវាជាបំណងប្រាថ្នាដូចក្តីស្រឡាញ់របស់ខ្ញុំនិងបងអ្នកម្ដាយដែលគាត់ស្រឡាញ់តាំងពីពេលដែលគាត់នៅអញ្ចឹងខ្ញុំអត់ចោលទេបើទោះបីជាការងារសិល្បៈយើងបានប្រពន្ធណាដូចជារវល់តិចតួចក៏ដោយតែខ្ញុំនៅតែព្យាយាមដូចជាបង្កើនសមត្ថភាពពង្រឹងនៅអ្វីដែលខ្លួនមិនបានល្អឲ្យបានល្អហើយងាកមករកការរកស៊ីឬជាប្រកបមុខរបរហ្នឹងខ្ញុំក៏ត្រូវតែពង្រឹងវាបន្ថែមទៀតដែរបាទគាត់ថាពេលដែលជីវិតសិល្បៈយើងប្រឈមរឿងច្រើនណាស់រឿងអាស្រូវរឿងអីច្រើនណាស់យើងនិយាយពីជីវិតសិល្បៈ
រឿងគួសមដែរបងអឺរឿងអសិលនោះរឿងអីដែររឿងតំណែងតំណងស្នេហាឬក៏លក្ខណៈផិតក្បត់អីអញ្ចឹងមិនចេញមុខអីអញ្ចឹងណាបើដូចជាតំណែងតំណងស្នេហានឹងរឿងអសិលបញ្ហាអីផ្សេងផ្សេងដូចជាអត់ទេបងប៉ុន្តែតែងតែមានឲ្យថាពេលខ្លះអឺតាក់ទងទៅនឹងរឿងការងារដូចជានិយាយទៅបញ្ហាសិល្បៈតែតែមានតែខ្ញុំអត់ហ៊ាននិយាយចំចំឬក៏អត់ហ៊ានអីទេអឺហ្នឹងហើយដោយសារជែកខ្ញុំសួរត្រង់ត្រង់មកពីចិនអ្នកសិល្បៈដូចគាត់រੂសង្ហាអញ្ចឹងភាគច្រើនច្រើនតែដូចថាគាត់អ្នកមេម៉ាយឬក៏គាត់មានទ្រព្យសម្បត្តិច្រើននៅបរទេសគាត់ទៅថាចង់បានដៃគូអញ្ចឹងដៃមានតែលួចតំណងអីខាងបងដែរអត់ទេណាដូចជាអត់ដែរផងបងអញ្ចឹងដៃមានលួចស្រឡាញ់ឆាតអីមកអត់រឿងឆាតធម្មតាប៉ុន្តែខ្ញុំអត់ដែរគិតរឿងហ្នឹងចាំបើប្រុសហៅប្រមាណថាប្រុសក៏ចង់ចាំបងឯងអីវ៉ាន់អត់ទេបងអត់ដែរគិតតែបើសិនជាចង់ចាំបានអូយស្អីទេចាំឲ្យប្រាក់ញ៉ាំច្រើនហ្នឹងក៏ទក់មួយខែប្រហែលបាដើមចេកប្រហែលដើមនោះមួយឆ្នាំតែខ្ញុំថាតិចតួចទៀតស្រួលទេវាថាអញ្ចឹងប្រហែលណាត្រូវទេអ្នកខ្លះគេថាជាមនុស្សដែលគេចិញ្ចឹមហ្នឹងគេថាងាយស្រួលមិនស្រួលទេមែនទេបើគេថាផលពិបាកមិនខ្លះឈ្មោះថាគេចិញ្ចឹមណាខ្ញុំគិតថាសម្រាប់ជីវិតរស់នៅដោយសារពឹងផ្អែកលើគេខ្ញុំគិតថាមិនស្រួលព្រោះគេប្រហែលបងអោចង់ឡានគេទិញឡានឲ្យជីចង់ទិញផ្ទះគេទិញផ្ទះឲ្យនៅហ៎ចង់បានក៏យើងមានតែខ្លួនឲ្យគេទៅគេត្រូវការហ្នឹងនេះជារឿងរបស់បុគ្គលផ្សេងដែរបើស្ថានសម្រាប់ខ្ញុំគិតថាហើយជាពិបាកខ្ញុំចូលចិត្តអ្វីដែលជាឯករាជ្យខ្លួនឯងដូចជាការខិតខំប្រឹងប្រែងតែខ្លួនឯងប្រសិទ្ធិសុចរិតណោះមិនបោកប្រាស់គេចា៎យើងមានរឿងរ៉ាវច្រើនទៀតដែលត្រូវចិច្ចសួរតារាកិត្តិយសរបស់យើងនៅក្នុងវគ្គទី3នេះសូមសម្រាប់មួយផ្លែតសិន